ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel នេះខ្ញុំបាននាំរំប្រិយមិត្តមកជួបនៅតបព័ត៌មានមួយមានចំណងជើងថាអ្នកនាងអ៊ីតបាន Live វីដេអូទាំងទឹកភ្នែកបន្ទាប់ពីបានឃើញសកម្មភាពជនបង្កវាយនាយជើមហើយគំរាមនៅហាងម៉ាស្សាដោយអ្នកនាងបាននិយាយរៀបរាប់ថាតែមុននឹងចូលដល់អត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel នេះខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតមហាជនជាច្រើនបានដឹងកំពុងតែមានការតាមដានតាក់ទងនឹងព័ត៌មានផ្ទុះក៏ក្រើកដែលកាលពីវេលាម៉ោង 4:20 នាទីរសៀលត្រូវនៅថ្ងៃពុធទី18ខែធ្នូឆ្នាំ2019ម្សិលមិញនេះនាយកជើងតារាចម្រៀងដល់ល្បីក្នុងផលិតកម្ម Sunday ត្រូវបានជន់ដៃដល់ម្នាក់បានប្រើប្រាស់អំពើហិង្សាវាយដំមកលើខ្លួនដែលបានបង្កឲ្យរងរបួសចំក្បាលយ៉ាងធ្ងន់ធ្ងរចំនួន5ធ្នេរចាជន់ដៃដល់រូបនេះមានឈ្មោះង៉ែតលីទីភេទប្រុសអាយុ22ឆ្នាំមុខរបរបុគ្គលិកក្រុមហ៊ុនរស់នៅភូមិផ្សារព្រំជើងឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនចាក្នុងនោះដែរជនសង្ស័យបានប្រើអំពើហិង្សាដល់ខូខូវាយដោយដំបងយ៉ាងធ្ងន់ធ្ងរមកលើនាយជើមតារាចម្រៀងខណៈចតប្រកាន់ថានាយជើមចាសំទោសនាយជើមបានឆាតឆ្លងឆ្លើយស្នេហាទៅកាន់សង្ស័យរបស់ខ្លួនរហូតកើតជារឿងប្រច័ណ្ឌទើបធ្វើឲ្យជនដៃដល់ទ្រាំមិនបានក៏ផ្ទុះជាកំហឹងបង្កការវាយតប់ទៅលើជនរងគ្រោះតែម្ដងចាទន្ទឹមនឹងនេះដែរក្រោយពីមានការសម្របសម្រួលពីសមត្ថកិច្ចក្នុងការជួបចរចាគ្នាអរិយ្យពេលប៉ុន្មានម៉ោងរួចមកនាយចាំបានទាមទារសំណងជំងឺចិត្តចំនួន $30,000ចំណែកភាគីបង្កព្រមបង់ត្រឹម $10,000ប៉ុណ្ណោះចាបច្ចុប្បន្ននេះជនសង្ស័យត្រូវបានឃាត់ខ្លួននៅអធិការដ្ឋាននគរបាលស្រុកសាលាក្រៅដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមនីតិវិធីច្បាប់ចាយ៉ាងណាមិញនៅមុននេះបន្តិចស្រីអ៊ីតតារាកំប្លែងដល់ល្បីនិងត្រូវជាមីងបង្កើតរបស់នាយជើមក៏បានចេញមុខធ្វើការ Live វីដេអូរៀបរាប់ទាំងទឹកភ្នែកអំពីហេតុការណ៍ដែលបានកើតឡើងខណៈដែលនាយជើមក្រោយពីបានត្រឡប់មកពីហាត់ប្រាណវិញក៏មកចាសសំទោសក៏មកកាន់ហាងម៉ាស្សាមួយកន្លែងដែលនៅជិតផ្ទះបងប្អូនប្រមាណជាង200ម៉ែត្រក៏ស្រាប់តែពេលចុះពីឡានភ្លាមនោះជនបង្កក៏បានយកដំបងមកវាយលឺនាយជើមតែម្ដងភ្លាមៗនោះនាយជើមក៏បានរត់ចូលទៅក្នុងហាងម៉ាស្សាមួយកន្លែងហើយជនបង្កក៏បានចូលទៅតាមនឹងបានគំរាមរកបាញ់និងកាប់ថែមទៀតផងអ្វីដែលគួរឲ្យសោកស្ដាយជាខ្លាំងនោះក្នុងហេតុការណ៍នេះបែរជាមិនមានអ្នកចូលជួយទាល់តែសោះចាដើម្បីជ្រាបឲ្យកាន់តែច្បាស់សូមប្រិយមិត្តទស្សនានៅឃ្លីបវីដេអូដែលជាការរៀបរាប់ពីស្រីអ៊ីតដូចតទៅចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា